សួស្តីអ្នកទាំងអស់គ្នានៅថ្ងៃនេះដែរ iTecTube សូមបង្ហាញអ្នកទាំងអស់គ្នាពីគន្លឹះថ្មីមួយទៀតបាទតាក់ទងជាមួយនឹងការបង្កើត boot flash បាទអញ្ចឹងយើងបង្កើត boot flash ដើម្បីអ្វីបាទគឺយើងបង្កើត boot flash ហ្នឹងដើម្បី set up Windows ឬកន្លែងនោះបាទឬក៏ software recovery ដូចជា Acronis បាទ software ដើម្បី clear password បាទអញ្ចឹងដើម្បីបង្កើត boot flash អ្នកទាំងអស់គ្នាត្រូវមាន flash មួយបាទ flash drive របស់យើងបាទគឺ flash នេះបាទគឺ train scan flash USB flash នេះបាទឬក៏ flash ប្រភេទផ្សេងៗដូច Toshiba Sony អីបាទក៏បានដែរបាទឲ្យតែប្រភេទ flash គ្រប់ប្រភេទទាំងអស់គឺបានទាំងអស់ហើយសម្រាប់ flash ហ្នឹងគឺតម្រូវឲ្យអ្នកទាំងអស់គ្នាមានយ៉ាងទំហំវាយ៉ាងតិចក៏ 4G ដែរបាទដោយសារយើងត្រូវដាក់ Windows ជំនួយ Windows គឺវាធំណាស់បាទគឺ Windows 7 គឺចង្កេះវាអាច 2G បាទ Windows 8អាច 4G អីយ៉ាងហ្នឹងបាទអញ្ចឹងឧទាហរណ៍នៅ flash របស់ខ្ញុំគឺ 8G បាទអញ្ចឹងដើម្បីបង្កើត boot flash អ្នកនរគ្នាត្រូវ download កម្មវិធីពីរបាទគឺកម្មវិធី RM ពី USB បាទនិងកម្មវិធី Easy to boot បាទអញ្ចឹងដើម្បី download កម្មវិធីនេះអ្នកនរគ្នាចូលទៅកាន់ website ចូលទៅ web browser អ្នកនរគ្នាវាយថា www.rmprepusb.com បាទបន្តមកទៀតអ្នកទាំងអស់គ្នាចូលទៅកាន់ពាក្យថា download បាទជាយើងคลิกលើពាក្យ download បាទបន្តមកទៀតអ្នកទាំងអស់គ្នាស្គរមកចំខ្នងមកបាទលើពាក្យថា latest status version បាទហើយតោះមកយើងចុចពាក្យ download នេះបាទបន្តមក start download បាទចុចពាក្យថា start download បន្តមកទៀតអ្នកនរគ្នាចុចថា open បាទដើម្បី install កម្មវិធី RM Web USB នេះបាទយើងចុចវាហើយចុចកម្មវិធីហ្នឹងដើម្បី install បាទហើយបន្តមកយើងចុច OK បាទតែមកយើងចុចថា next តែមកចុចថា install បន្តមកទៀតអ្នកនរគ្នាចុចថា close បន្តមកទៀតអ្នកនរគ្នាចុច yes ក៏បាន no ក៏បានបាទយើងបានថាយើងរ៉ាន់កម្មវិធីហ្នឹងតែម្ដងហើយ no បានថាយើងអត់ទាន់ទេអញ្ចឹងខ្ញុំចុច no សិនបាទដើម្បីបើកវាពេលក្រោយទៀតបាទបន្ទាប់ពី download កម្មវិធី MP USB ហើយអ្នកនរគ្នាចូលទៅកាន់ website Easy to boot ដើម្បី download file មួយទៀតដែលមានឈ្មោះថា Easy to boot បាទយើងចូលទៅកាន់ website មកគឺ easytoboot.com បាទបន្តមកទៀតពេលចូលដល់ website នេះហើយអ្នកនរគ្នាចុចពាក្យថា download បាទបន្តមកទៀតអ្នកនរគ្នាស្គរមកចំក្រោមបាទហើយចុចពាក្យថា download e2b បាទបន្តមកទៀតអ្នកនរគ្នាត្រូវ download file មានឈ្មោះថា easy to boot v1.71 បាទយើងចុចលើនេះមកដើម្បី download វាបន្តមកចុចពាក្យថា start download បាទបន្តមកទៀតអ្នកនរគ្នា open folder បាទចូលទៅទីតាំងវាបាទអញ្ចឹងហើយបង្កើត flash boot អ្នកនរគ្នាចូលទៅកាន់កម្មវិធី RM Pre USB សិនបាទបន្តមកទៀតអ្នកនរគ្នានឹងឃើញវាមានមួយចំណុចដែលត្រូវយើងបំពេញគឺទី1គឺ pattern size ទី2គឺ lim label ទី3គឺ bootloader
ទី4 មើល file system ទី5 copy OF file និងទី6 prepare drive បាទអញ្ចឹងទី1គឺយើងបំបាច់កែគឺ default គឺ Mac នេះបាទគឺយើងបាច់ទេ maximum នេះគឺយើងបាច់កែទេសម្រាប់ volume level នេះអ្នកនរគ្នាអាចកែក៏បានមិនបានមិនបាច់កែក៏បាន folder នេះខ្ញុំគឺយើង take យកទី1នេះបាទសម្រាប់ file system នេះយើងលើថា ntfs បាទហើយយើង take ថា boot as hdd បាទសម្រាប់ទី5នេះគឺយើងមិនចុចអ្វីទាំងអស់បាទហើយតមកទៀតអ្នកនរគ្នាទី6នេះអ្នកនរគ្នាចុចតា prepare drive បាទតមកយើងចុចតា OK បាទយើងវានឹង format flash drive របស់យើងបាទយើងចុច OK មកបាទវា format បាទបន្ទាប់ពីចុច format រួចរាល់ហើយអ្នកនរគ្នាចុចលើពាក្យថា install grab photos បាទចុចលើឡើងនេះមកនេះ install នេះបាទតោះអ្នកនរគ្នាចុចពាក្យថា yes បាទតមកទៀតអ្នកនរគ្នាចុចទៅ OK បាទតមកទៀតអ្នកនរគ្នា press enter to continue បាទនេះ press enter បាទតមកទៀតអ្នកទាំងអស់គ្នាចុចពាក្យថា install grab form តមកអ្នកនរគ្នាចុច OK បាទម្ដងទៀតតមកបានយើងចុចថា install grab photo ម្ដងទៀតបាទម្ដងនេះអ្នកនរគ្នាចូលពាក្យថា no ម្ដងបាទយើងចុច OK បាទតមកចុច enter ម្ដងទៀតបាទតមកចុច OK បាទតមកចុច OK ទៀតបាទបន្ទាប់ពីកើតយើង format flash drive យើងហើយវានឹងបង្កើត file មួយបាទក្នុង flash យើងទៅមើល flash យើងសិនគឺមាន file មួយនេះបាទអញ្ចឹងបន្ទាប់មកទៀតយើងចូលទៅកាន់ easy to boot ដើម្បី copy file ចូលទៅក្នុង flash drive យើងបាទអញ្ចឹងយើង right click លើវាយកពាក្យថា extract file បាទបន្ទាប់មកយើងរើសទីតាំងវាត្រូវ extract គឺយើងយកដាក់ទៅក្នុង flash drive របស់យើង select វាមកបាទបន្ទាប់មកយើងចុច OK បាទបន្ទាប់មកទៀតអ្នកនរគ្នាចុចថា yes to all បាទអញ្ចឹងការ copy file ចូលទៅក្នុង flash drive យើងបានចប់ហើយបាទអញ្ចឹងឧទាហរណ៍អ្នកទាំងអស់គ្នាចង់ set up Windows តាមរយៈ boot flash នេះអ្នកទាំងអស់គ្នាគ្រាន់តែ copy file ISO នេះហើយយើងចូលទៅ boot flash ហ្នឹងតោះមកចូលទៅ ISO តោះមកអ្នកទាំងអស់គ្នាចូលទៅ Windows បាទបន្ទាប់មកយើងរើសទៅមាន Vista Windows 7 Windows 8 Windows 10 Windows HP បាទជាមួយ Windows 7 នេះយើងគ្រាន់ copy file ISO ដាក់ចូលទៅក្នុងទីតាំងនេះទៅបាទអញ្ចឹងនៅកន្លឹះក្រោយiTecTube មកឲ្យអ្នកទាំងអស់គ្នាអំពីកន្លឹះនៃការ
set up Windows 7 Windows 8 បាទនឹងកន្លឹះខាងនៅកន្លឹះក្រោយទៀតបាទអញ្ចឹងកន្លឹះនៃការបង្កើត boot flash ទៅបានបញ្ចប់បាទដូច្នេះដើម្បីទស្សនាវីដេអូកន្លឹះថ្មីៗជាច្រើនទៀតសូមអ្នកទាំងអស់គ្នាជួយចុចពាក្យថា Subscribe ផងបាទសូមអរគុណសូមជម្រាបលាបាទ